កម្មវិធីសន្និសីទសម្រាប់អ្នក IT គ្នាសបច្រឡំមេខ្ញុំនឹងបង្ហាញអំពីកម្មវិធីសន្និសីទមួយសម្រាប់អ្នកដែលគាត់ធ្វើការនៅក្នុងវិស័យ IT ឬក៏អ្នកដែលគាត់មានបំណងចង់ក្លាយជាអ្នក IT កម្មវិធីនេះមានឈ្មោះថា Code C កម្មវិធី Code C គឺជាសន្និសីទអ្នកអភិវឌ្ឍកម្មវិធីដ៏ធំមួយនៅប្រទេសកម្ពុជាដែលបានប្រមូលផ្តុំទៅដោយអ្នកដែលគាត់មានទេពកោសល្យនិងបានជំរុញក្នុងការបង្កើតថ្មីនៅក្នុងប្រព័ន្ធEco Digital នៅក្នុងប្រទេសកម្ពុជាកម្មវិធីនេះបានដើរតួនាទីជាវេទិកាមួយដើម្បីពង្រីកភាពជឿនលឿនផ្នែក Digital របស់កម្ពុជានិងនាំប្រទេសកម្ពុជាឆ្ពោះទៅរកអនាគត Digital ដ៏រស់រវើកហើយកម្មវិធីនេះនឹងមានការចូលរួមពីស្ថាប័នជាច្រើនដូចជា Digital Startup, Government Development Partner និង Education Institution ផងដែរកម្មវិធីនេះនឹងមានការធ្វើបទបង្ហាញអំពីប្រធានបទដែលជាជំនាញរបស់វាគ្មិននឹងការអនុវត្តទៅលើមុខវិជ្ជាដូចជា Web3, Software and Application, AI and Data, Cloud Computing, Game Development និង Digital Health ផងដែរបើយោងតាម website CodeC មានការរំពឹងទុកថានឹងមានវាគ្មិនចូលរួមច្រើនជាង80នាក់ស្តង់ពិព័រណ៍ច្រើនជាង50នឹងអ្នកចូលរួមមានច្រើនជាង 2,500 អ្នកផងដែរហើយកម្មវិធីនេះធ្វើឡើងនៅថ្ងៃទី 28-29 ខែមិថុនាឆ្នាំ2024ចាប់ពីម៉ោង 8 ព្រឹករហូតដល់ម៉ោង 5 ល្ងាចផងដែរហើយទីតាំងនៃកម្មវិធីនេះគឺនៅ Cambodian Academy of Digital Technology ដែលខ្ញុំនឹងដាក់ location នៅខាងក្រោមហើយគ្នាយើងអាចចុះឈ្មោះដោយឥតគិតថ្លៃទៅតាម link ដែលខ្ញុំដាក់នៅខាងក្រោមដូចគ្នាហើយនេះគឺជាឱកាសដ៏ល្អសម្រាប់អ្នក IT គ្នាយើងដើម្បីទៅស្ដាប់អំពីបច្ចេកវិទ្យាថ្មីៗនិងអាចធ្វើការទំនាក់ទំនងជាមួយនឹងអ្នក IT ផ្សេងទៀតដែលមកពីស្ថាប័នផ្សេងៗផងដែរអរគុណសម្រាប់ការទស្សនាសង្ឃឹមវីដេអូនេះនឹងអាចផ្ដល់ជាប្រយោជន៍ដល់អ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត